បន្តទៅនេះខ្ញុំសូមបញ្ជាក់អំពីគោលជំហររបស់ខ្ញុំចំពោះប្រជាជនកម្ពុជាទូទាំងប្រទេសបញ្ជាក់ទី1គឺខ្ញុំនៅតែរក្សាគោលជំហរទទួលខុសត្រូវខាងផ្លូវច្បាប់ចំពោះជនរងគ្រោះនិងមន្ទីរស-21និងទទួលខុសត្រូវខាងផ្លូវចិត្តចំពោះជនរងគ្រោះទូទាំងប្រទេស ខ្ញុំនៅតែរក្សាគោលជំហរសុំខមាទោសចំពោះវិញ្ញាណក្ខន្ធជនរងគ្រោះទាំង 12,273 នាក់ដែលបានស្លាប់បាត់បង់ជីវិតនៅស-21ព្រមទាំងសុំគ្រួសារអស់លោកទាំងនោះអនុញ្ញាតឲ្យខ្ញុំសុំចូលសុំទោសនៅថ្ងៃណាមួយសមរម្យ